ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើនំបត់ Snow ប្រៃវិធីនៃការធ្វើនំនេះងាយហើយលឿនទៀតអញ្ចឹងមុននឹងយើងចាប់ផ្ដើមសូមឲ្យបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងហើយកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដែលមានឈ្មោះថា Soma Fun និង Facebook Page ទាំងពីរផងដែរតោះអញ្ចឹងយើងនាំគ្នាមកមើលគ្រឿងផ្សំក្រុមទី1នេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើ Snow សណ្ដែកហើយនេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើសម្បកនំបន្ទាប់មកគឺជាស្លឹកចេកសម្រាប់ធ្វើការវេចខ្ចប់ឥឡូវនេះគឺយើងនាំគ្នាមកចាប់ផ្ដើមធ្វើទាំងអស់គ្នាជាដំបូងគឺយើងត្រូវយកសណ្ដែកចំនួន1ខាប់ឬក៏230ក្រាមនឹងទៅត្រាំទឹករយៈពេល4ម៉ោងឬក៏1យប់ជាមុនសិនបន្ទាប់ពីដាក់ត្រាំទឹករួចហើយគឺយើងត្រូវលាងសម្អាតសណ្ដែកនោះម្ដងទៀតឲ្យទឹកឡើងថ្លាបន្ទាប់មកគឺយើងត្រូវយកវាទៅដាក់ចំហុយហើយមុននឹងយើងដាក់សណ្ដែកនោះចំហុយគឺយើងត្រូវដាំទឹកកន្លះឆ្នាំងឲ្យវាពុះជាមុនផងយើងត្រូវដាក់សណ្ដែកនោះចំហុយរយៈពេល20នាទីឬមួយក៏រហូតដល់វានឹងឆ្អិនបានល្អ20នាទីក្រោយមកបងប្អូនអាចប្រើស្លាបព្រាមកញែកសណ្ដែកបែបនេះប្រសិនបើវាបែកគឺបានន័យថាវាឆ្អិនបានល្អហើយក្រោយមកគឺយើងត្រូវយកស្លាបព្រាឬក៏ជាអ្វីផ្សេងក៏បានដែរមកកិនសណ្ដែករបស់យើងឲ្យវាម៉ត់បន្តិចពេលដែលយើងកិនសណ្ដែករួចរាល់ហើយពេលនេះគឺយើងអាចចាប់ផ្ដើមឆាបានហើយជាដំបូងគឺយើងត្រូវចាក់ប្រេងឆានឹងចំនួន4ស្លាបព្រាបាយយើងត្រូវកូរប្រេងឆានៅលើភ្លើងមធ្យមនឹងឲ្យវាឡើងក្តៅបន្តិចសិនបន្ទាប់មកគឺយើងត្រូវចាក់ស្លឹកខ្ទឹមដែលយើងបានហាន់ជាកំណាត់តូចៗនឹងចំនួន5ស្លាបព្រាបាយចូលទៅរួចហើយត្រូវឆាស្លឹកខ្ទឹមនោះឲ្យវាឡើងឈ្ងុយបន្តិចសិនចាំយើងចាក់សណ្ដែករបស់យើងចូលរួចហើយគឺត្រូវឆាសណ្ដែកនោះប្រហែលជា2នាទីនៅលើភ្លើងមធ្យមបន្ទាប់មកគឺត្រូវដាក់ស្ករសចំនួន4ស្លាបព្រាបាយរួចហើយគឺអំបិលចំនួន1ស្លាបព្រាកាហ្វេចាក់ចូលអស់ហើយគឺយើងត្រូវកូរសណ្ដែកជាមួយនឹងគ្រឿងផ្សំទាំងអស់ហ្នឹងឲ្យចូលគ្នាបានសព្វល្អជាចុងក្រោយគឺយើងត្រូវដាក់ម្រេចម៉ដ្ឋនឹងចំនួនកន្លះស្លាបព្រាកាហ្វេរួចហើយកូរច្របល់ឲ្យចូលគ្នាបានសព្វល្អវាជាការស្រេចស្នូលសណ្ដែករបស់យើងគឺធ្វើបានរួចរាល់ហើយអញ្ចឹងគឺយើងអាចទុកវាឲ្យចុះត្រជាក់ឥឡូវនេះគឺយើងនាំគ្នាមកធ្វើសម្បកនំវិញម្ដងជាដំបូងគឺយើងត្រូវចាក់ស្ករសចំនួន4ស្លាបព្រាបាយចូលទៅក្នុងម្សៅអង្ករដំណើបចំនួន3ខាប់ឬក៏435ក្រាមអំបិល1/4ស្លាបព្រាកាហ្វេបន្ទាប់មកគឺត្រូវកូរគ្រឿងស្ងួតនោះឲ្យចូលគ្នាបានសព្វល្អកូរចូលគ្នាសព្វរួចហើយគឺយើងត្រូវចាក់ទឹកខ្ទិះដូងចំនួន1ខាប់កន្លះឬក៏370មីលីលីត្រចូលទៅនៅពេលចាក់ចូលគឺបងប្អូនត្រូវចាក់ចូលម្ដងបន្តិចពីព្រោះថាប្រភេទម្សៅគឺអាចខុសគ្នាដូច្នេះការប្រើប្រាស់ទឹកខ្ទិះដូងគឺអាចខុសគ្នាបន្តិចបន្តួចដែររួចហើយគឺយើងត្រូវច្របល់ម្សៅនោះរហូតដល់វាคล้ายទៅជាដុំស្អិតម្សៅសម្បកនំរបស់យើងធ្វើបានរួចរាល់ហើយអញ្ចឹងពេលនេះគឺយើងនាំគ្នាយកសណ្ដែកនឹងមកលុញជារាងមូលបន្ទាប់ពីមូលស្នូលសណ្ដែករួចពេលនេះគឺយើងអាចមកធ្វើនំបត់នឹងបានហើយ
ជាដំបូងគឺយើងត្រូវបេះដុំម្សៅនឹងបន្តិចមកហើយម្សៅនេះគឺត្រូវតែធំជាងស្នូលយើងត្រូវលុញវាឲ្យចេញជារាងមូលបន្ទាប់មកសង្កត់ឲ្យវាចេញជារាងសំប៉ែតវិញរួចហើយគឺត្រូវប្រើម្រាមដៃនឹងឆ្លីវាថ្នមៗដើម្បីឲ្យវាคล้ายទៅជាបន្ទះស្ដើងបន្ទាប់មកគឺយើងត្រូវយកស្នូលសណ្ដែកនោះមកដាក់ចំកណ្ដាលហើយត្រូវខ្ចប់វាឲ្យជិតប្រសិនបើមានម្សៅច្រើនពេកនៅកន្លែងដែលយើងផ្ចិតមុខវាគឺបងប្អូនអាចបេះចេញបន្តិចបានខ្ចប់ចិត្តហើយគឺយើងត្រូវលុញវាឲ្យចេញជារាងមូលម្ដងទៀតដូច្នេះបងប្អូនត្រូវបន្តវេចខ្ចប់បែបនេះរហូតដល់អស់ដុំម្សៅជាមួយនឹងស្នូលនឹងទៅនំរបស់យើងគឺបានលុញរួចរាល់ហើយអញ្ចឹងពេលនេះគឺយើងនាំគ្នាមកត្រៀមស្លឹកចេកដើម្បីខ្ចប់វាចូលតែម្ដងចំពោះស្លឹកចេកគឺយើងត្រូវយកវាទៅរោលភ្លើងឬមួយក៏ស្រុះទឹកក្តៅនឹងជាមុនសិនទៅវាទន់ងាយស្រួលក្នុងការវេចខ្ចប់បន្ទាប់មកគឺយើងត្រូវកាត់តម្រឹមវាឲ្យវាចេញជារាងមូលបន្តិចរួចហើយគឺត្រូវយកប្រេងឆាមកលាបនៅលើស្លឹកចេកនោះដើម្បីកុំឲ្យនំវាស្អិតជាប់ខ្លាំងពេកនៅពេលដែលវាឆ្អិនបន្ទាប់មកគឺយើងត្រូវសង្កត់ដុំម្សៅនោះឲ្យចេញជារាងសំប៉ែតបន្តិចរួចហើយដាក់ចំកណ្ដាលនៅពេលខ្ចប់គឺយើងត្រូវទាញស្លឹកចេកពីអង្កត់ទ្រូងនឹងមកភ្ជាប់ចូលគ្នារួចហើយគឺត្រូវបត់ចុងទាំងសងខាងចូលដូចក្នុងវីដេអូនេះអញ្ចឹងចាឥឡូវនេះនំបត់របស់យើងគឺបានត្រៀមរួចរាល់ហើយអញ្ចឹងគឺយើងនាំគ្នាយកវាទៅចំហុយទាំងអស់គ្នាហើយមុននឹងយើងអាចដាក់ចំហុយបានគឺយើងត្រូវដាំទឹកកន្លះឆ្នាំងឲ្យវាពុះសិនចាឥឡូវនេះទឹករបស់យើងគឺពុះហើយអញ្ចឹងគឺយើងអាចលើកឆ្នាំងនំនោះដាក់ចូលទៅរួចហើយគឺយើងត្រូវដាក់វាចំហុយរយៈពេល30នាទីនៅពេលនេះនំរបស់យើងគឺបានឆ្អិនរួចរាល់ហើយអញ្ចឹងយើងនាំគ្នាមកមើលខាងក្នុងថាតើសាច់នំរបស់យើងយ៉ាងម៉េចវិញគឺឃើញថាសាច់នំរបស់យើងគឺធ្វើបានល្អមែនតែនមិនមានប្រេះបែកឬក៏ធ្លាយស្នូលចេញមកនោះទេចាអញ្ចឹងក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានយោបល់អ្វីគឺអាចសរសេរជាខមមិននៅខាងក្រោមបានហើយចាំជួបគ្នានៅក្នុងវីដេអូបន្ទាប់ទៀតអរគុណជម្រាបលា